ប្រជាសហគមន៍ព្រៃឡង់បន្តរកឃើញឧក្រិដ្ឋកម្មកាប់ឈើថ្មីៗជាច្រើនករណីនៅតំបន់ព្រៃឡង់ក្នុងពេលដែលពួកគាត់ប្រមាណ30នាក់ចុះល្បាតព្រៃរយៈពេល2យប់3ថ្ងៃចាប់តាំងពីថ្ងៃទី16ដល់ថ្ងៃទី18ខែធ្នូប្រជាសហគមន៍ថាពួកគេធ្លាប់បានដាក់ពាក្យបណ្ដឹងដល់រដ្ឋបាលព្រៃឈើ នឹងមន្ទីរកសិកម្មរុក្ខាប្រមាញ់នឹងនេសាទខេត្តកំពង់ធំជាច្រើនដងតែគ្មានដំណោះស្រាយនោះឡើយយើងឃើញថារដ្ឋផលនៃការកាប់រៀនដីព្រៃនេះគឺអត់មានការថយក្រោយទេដូចថ្មីៗនេះកងរាជអាវុធហត្ថឬផ្ទៃប្រទេសបានចូលទៅមើលជាមួយនឹងក្រុមការងាររបស់បរិស្ថានបានន័យថាគាត់រកឃើញ200ករណីជាងនៃការកាប់រៀនដីព្រៃហើយការអាជ្រាកឈើគឺ មានករណីជាច្រើនទៀតប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់ខ្ញុំហ៊ានយាយថាការរកឃើញបោះប៉អមបោះប៉ឋានគឺវាតិចតួចទេមិនមែនដូចលទ្ធផលជាក់ស្ដែងឬក៏ទិន្នន័យជាក់ស្ដែងដែលនៅក្នុងតំបន់ព្រៃឡង់ទាំង4ខេត្តវាកើតឡើងគឺបានន័យថាវាទ្វេជាពីរដង ក្រៅពីតំបន់ព្រៃឡង់ប្រជាសហគមន៍ក៏រកឃើញបាត់ល្មើសកាប់ទន្ទ្រានព្រៃឈើថ្មីៗលើដីព្រៃទំហំជាង40ហិកតានៅក្នុងតំបន់ព្រៃសហគមន៍អូដាស់កូស្ថិតនៅក្នុងឃុំមានរិទ្ធខេត្តកំពង់ធំពួកគេថាបាត់ល្មើសទាំងនេះប៉ះពាល់ដល់ដែនជម្រកសត្វព្រៃនិងព្រៃអភិរក្សមួយនេះក្រសួងបរិស្ថានបានដាក់ដែនអភិរក្សនេះជាតំបន់លក់កាបោនហៅថាគម្រោងរ៉េតបូកតាមខ្ញុំគិតថា បាត់ល្មើសនៅក្នុងទីនេះប្រហែលជាតាមប្រជាពលរដ្ឋដឹងឮថាតកែគេអាចមានមន្ត្រីរាជការធំៗរបស់គេមិនមែនរបៀបថាប្រជាជនសាមញ្ញឬក៏រាជយើងសាមញ្ញទេតែបើសិនមកតែរាជសាមញ្ញក៏មិនអាចធ្វើធនធានបានប៉ុណ្ណោះដែរ រីឯនៅតំបន់ព្រៃសហគមន៍ក្បាលអូធ្នុងឃុំដងកំបិតឯណោះវិញសហគមន៍អះអាងថាផ្ទៃដីជិត3000ហិកតាក៏ត្រូវបានជនល្មើសជាអ្នកមានលុយមានអំណាចនិងពលរដ្ឋមកពីតំបន់ផ្សេងៗកាប់ទន្ទ្រានអស់ជាង50ទៅ60%ដែរពួកគេថាករណីនេះមានការប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធរវាងអាជ្ញាធរមូលដ្ឋាននិងជនល្មើសដែលធ្វើឲ្យមន្ត្រីទាំងនោះពុំអើពើទប់ស្កាត់បទល្មើសនោះទេ ក្តីបារម្ភតាមពិតទៅក្តីបារម្ភវាខ្លាំងមែនទែនបើសិនជាអត់មានការទប់ស្កាត់អីវានឹងអស់ព្រៃឈើដែលយើងខំការពារជាប្រវត្តិដែលគាត់ខំការពារតាំងពីយូរណាស់មកហើយបើសិនជាអស់ក៏វាពិបាកដែរបារម្ភមួយទៀតគឺជីវភាពរស់នៅក្នុងសហគមន៍របស់យើងនេះគាត់បានអីហូបគាត់បានអីធ្វើតោះសម្បែងតទៅមុខទៀតកូនចៅជំនាន់ក្រោយទៀតដូចជាអស់ដុតអស់អី សិនអស់ព្រៃយើងរកអីដុតមានអីដុតហើយមករស់រើសមេកស៊ូតាមចកាគេគេមិនអុយរើសផងវិទ្យុអាស៊ីសេរីពុំអាចតាក់ទងណែនាំពាក្យក្រសួងបរិស្ថានលោកផៃប៊ុនឈឿនអភិបាលស្រុកសណ្ដាន់លោកអ៊ុតសុវណ្ណនិងមន្ត្រីបរិស្ថានខេត្តកំពង់ធំលោកតបកកដាដើម្បីសុំការបកស្រាយជុំវិញរឿងនេះបាននៅឡើយទេកន្លងទៅមន្ត្រីបរិស្ថានខេត្តកំពង់ធំអះអាងថា រដ្ឋសកម្មភាពបាត់ល្មើសទាំងអស់ដែលជាបាត់ល្មើសធនធានធម្មជាតិអាជ្ញាធរបានចាត់វិធានការទប់ស្កាត់និងបង្ក្រាបយ៉ាងម៉ឺងម៉ាត់ទោះជាយ៉ាងណាក៏ដោយបាត់ល្មើសព្រៃឈើថ្មីៗជាច្រើនករណីនៅតែកើតមានឡើងដដែលសង្គមស៊ីវិលនិងសកម្មជនព្រៃឈើជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធស្រាវជ្រាវនិងស្វែងរកជនល្មើសមកផ្តន្ទាទោសតាមច្បាប់តាមរយៈការសហប្រតិបត្តិការជាមួយបណ្ដាញសហគមន៍ព្រៃឡង់ ខ្ញុំបាទនៅវណ្ណរិន វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington